ស្ដីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងថ្ងៃនេះដែរខ្ញុំនឹងនិយាយបកស្រាយទៅកាន់រឿងមួយមានចំណងជើងថា Yin Yang Painted Skin វាគឺជាខ្សែរឿងមួយនិយាយអំពីបិសាចដែលបានច្រកនៅក្រោមស្បែកមនុស្សហើយបិសាចមួយនោះក៏បានឆ្លាញ់ទៅកាន់បរិសលើកើម្នាក់ផងដែរដែលដំណើររឿងគឺពិតជាល្អមើលនិងមានន័យខ្លាំងមែនទែនដែលមានជឿជាក់ថាបងប្អូននេះប្រកាសជាចូលចិត្តហើយប៉ុន្តែមុននឹងសម្រាប់ចូលទៅកាន់ខ្សែរឿង admin សូមណែនាំក្រុមហ៊ុន CE Express ឲ្យបងប្អូនទាំងគ្នាបានស្គាល់ CE Express គឺជាក្រុមហ៊ុនដឹកជញ្ជូនទំនិញពីចិនមកខ្មែររបស់យើងនៅក្នុងតម្លៃដ៏សមរម្យហើយពិតជាស្រួលប្រើប្រាស់និងជួយសម្រួលដល់ការទិញរបស់យើងបានច្រើនខ្លាំងមែនទែនហើយ CE Express ក៏មានជួយបង្រៀនយើងឲ្យចេះទិញទំនិញពីប្រទេសចិននៅក្នុងតម្លៃដើមដោយឥតគិតថ្លៃផងដែរហើយក៏មានសេវាកម្មជួយទិញផងដែរបើសិនយើងត្រូវការយើងអាចពឹងឲ្យ CE Express ជួយទិញបានហើយអ្វីដែលកាន់តែពិសេសទៀតនោះគឺថាសម្រាប់អតិថិជនថ្មីនឹងទទួលបានការ free សេវាកម្មដឹកជញ្ជូនទំនិញពីប្រទេសចិនមកខ្មែររបស់យើងរហូតដល់ទៅ$2ឯណោះចឹងហើយនៅចាំអីទៀតបើសិនចាប់អារម្មណ៍ទិញទំនិញពីប្រទេសចិនសាកល្បងប្រើប្រាស់ CE Express ម្នាក់មួយទៅ CE ជួយទិញទំនិញពីចិនដោយឥតគិតថ្លៃជួយទិញទំនិញក្នុងតម្លៃដើមទាំងទំនិញលក់រាយនិងទំនិញបោះដុំជាមួយអត្រាប្តូរប្រាក់ដ៏ពិសេសការបង្វិលប្រាក់ត្រឡប់មកវិញបានភ្លាមដឹកជញ្ជូនដល់ទីកន្លែងដោយឥតគិតថ្លៃសម្រាប់អតិថិជនថ្មីនឹងទទួលបានការដឹកជញ្ជូនពីចិនដោយឥតគិតថ្លៃរហូតដល់$2ភ្លាមខ្សែរឿងត្រូវបានចាប់ផ្ដើមឡើងជាមួយនឹងទស្សនវិជ្ជានៅក្នុងព្រៃដ៏ជ្រៅមួយដែលកំពុងតែមានមនុស្សមួយក្រុមបានចាប់បរិសុទ្ធស្ត្រី2នាក់យកទៅកប់ចោលទាំងរស់ដោយសារតែពួកគេទាំងពីរបានលួចអ្វីវ៉ាន់តែកំពុងតែប្រតិបត្តិការកប់មនុស្សនឹងស្រាប់តែពួកគេបានឮសំឡេងយ៉ាងក្រលួចចេញពីខាងក្នុងព្រៃមកចឹងហើយក៏មានបរិសុទ្ធ2នាក់ដែលជាមេដឹកនាំនឹងបានដើរចូលទៅតាមមើលស្វែងរកសំឡេងមួយនឹងចូលទៅនឹងក៏ទ្វារបានបើកឲ្យពួកគាត់ចូលទៅខាងក្នុងតែចូលទៅភ្លាមទ្វារក៏បានបិទឯងធ្វើឲ្យពួកគាត់ភ័យខ្លាំងមែនទែនហើយជាងនេះទៅទៀតនៅពីមុខពួកគាត់នឹងគឺមានទីសក្ការៈមួយដែលវាបានបញ្ចេញពន្លឺភ្លើងគោមកផ្លឹបម្ដងមួយណាហើយអ្វីដែលពួកគាត់មិននឹកស្មាននឹងគឺថាមានស្រីស្អាតម្នាក់បានដើរចេញមកដែលម្នាក់ស្អាតនឹងមានឈ្មោះថាលៀនឃើញស្រីស្អាតហើយពួកគេក៏បានអង្គុយនៅលើតុសម្លឹងទៅកាន់នារីម្នាក់នឹងហើយនារីម្នាក់នឹងក៏បានដើរមករកពួកគេហើយក៏ចាប់ផ្ដើមអស់កាឡាថ្នាក់ថ្នមប្រគល់ខ្លួនប្រគល់ប្រាណឲ្យពួកគេប៉ះពាល់អ្នកទាំងពីរពិតជាសប្បាយចិត្តខ្លាំងមែនទែនដែលនៅកណ្ដាលព្រៃជ្រៅមានស្រីស្អាតដ៏ម្លឹងហើយអ្វីដែលធ្វើឲ្យពួកគេកាន់តែរំភើបទៀតនោះគឺនៅពីមុខពួកគេនឹងមានស្រីស្អាតចំនួន2នាក់ទៀតដែលត្រូវជាប្អូនរបស់លៀនម្នាក់នោះមានឈ្មោះថាលីឈីងហើយម្នាក់បើនោះមានឈ្មោះថាឈីលួពួកគេឃើញអ្នកទាំងពីរនឹងក៏ស្អាតដែរក៏បានអញ្ជើញឲ្យមកអង្គុយលេងជាមួយពួកគេទៅប៉ុន្តែមានណាមិនមនុស្សមកនោះទេអ្នកដែលបានមកគឺជាក្បាលរបស់ឈីលួឃើញក្បាលហោមកក៏ដឹងថាជាបិសាចក៏ម្នាក់បានរត់អ្នកទៀតរត់មិនរួចណាក៏ត្រូវបានលៀនសរុបយកវិញ្ញាណបានសម្រេចហើយម្នាក់ទៀតមិនរងត្រូវបានគេចាប់បានទៅហើយស្រាប់តែមានមួកកងចាក់ហោះមួយបានហក់មកបុកបិសាចដើម្បីជួយសង្គ្រោះបរិសម្នាក់ហ្នឹងហើយឃើញស្ថានកម្មមិនស្រួលបងប្អូនបិសាចក៏ចង់នាំគ្នារត់ហើយពេលនឹងដែរក៏មានបរិសម្នាក់ឬក៏ហៅថាសង្ឃកំចាត់បិសាចហ្នឹងគាត់មានឈ្មោះថាហ្វឹងជីបានដើរមកយកមួយហ្នឹងរួចហើយគាត់ក៏ចាប់ផ្ដើមបើកជត់ឆាកប្រយុទ្ធជាមួយនឹងបងប្អូនបិសាចទាំង3នាក់គប់សិលគប់នេះគប់នោះដាក់គ្នាទៅវិញទៅមកចាប់ម្នាក់ដាក់ចូលក្នុងមឈូសបានប៉ុន្តែម្នាក់ហ្នឹងក៏បានប្រែកាឡាខ្លាយទៅជាពីងរត់ចេញពីមឈូសហើយម្នាក់ទៀតនោះបានចូលទៅក្នុងប្រាសាទតែចូលទៅក៏បានធ្វើឲ្យប្រាសាទនឹងចាប់ផ្ដើមរុនជួយហើយនៅពេលដែលប្រាសាទនឹងប្រេះស្រាប់តែបិសាចនឹងបានប្រែកាយខ្លាយទៅជាពស់ដ៏ធំមួយហក់មកដេកខំលោកសង្ឃហ្វឹងយីលោកសង្ឃក៏បានប្រើប្រាស់មួរបស់គាត់គប់ទៅដាក់ពស់តែពស់នេះវិញក៏បានប្រើប្រាស់កន្ទុយកាន់ពូថៅថ្មមួយគប់មកកាន់លោកសង្ឃវិញគប់គ្នាចឡើងទៅក៏លោកហ្វឹងយីបានប្រើប្រាស់កាសយៈរបស់គាត់ទៅគប់ចំពស់នឹងធ្វើឲ្យផ្ទុះខ្ទេចផ្ទុះហើយក៏បានរលាយខ្លាយជាមនុស្សធម្មតាវិញពស់ទាំងអស់គ្នាក៏បាននាំគ្នាដាក់មេប្រុយរត់គេចចេញពីកន្លែងនឹងអស់ទៅហើយនៅបន្ទាប់ពីសភាពការស្ងប់ស្ងាត់ទៅបងប្អូនស្រីពស់ទាំងប្រមាណអ្នកនឹងបាននាំគ្នាសម្រាប់ព្យាបាលរបួសគ្នាទៅវិញទៅមកហើយកំពុងតែផ្អែមល្ហែមជាមួយគ្នានឹងស្រាប់តែផ្ទះចាប់ផ្ដើមញ័រមូលហេតុនឹងគឺមាននិស្សិតម្នាក់ដូចជាបានដើរចូលក្នុងព្រៃដើម្បីស្វែងរកថ្នាំរកអីចឹងណាហើយគេក៏បានដើរលើចូលមកក្នុងបន្ទប់មួយនឹងទៅដួលផ្កាប់មុខចំពីមុខស្រីស្អាតម្នាក់អ្នកនឹងគឺជាលីឈីងនឹងឯងឃើញហើយគេក៏ធ្វើជាអៀនចង់ដើរចេញប៉ុន្តែនៅពេលដែលឃើញពីងគេក៏បានភ័យដួលផ្ងាកក្រោយទៅចំពីលើផ្លូវរបស់
របស់ Lee Ching ក៏បានបណ្ដោយឲ្យគេនៅលើផ្លូវនឹងទៅហើយនៅពេលដែលឃើញពីងពីងវាចូលក្នុងខោក្នុងសម្ពុតរបស់ Lee Ching គេក៏បានទៅចាប់ហើយចាប់ទៅមានត្រូវពីងពីងណាត្រូវតែសាច់មនុស្សនឹងឯង Lee Ching ក៏បានធ្វើជាល្បិចថាគេជានារីកមុំហើយអាប៉ែនឹងមកប៉ះខ្លួនប៉ារបស់គេត្រូវតែតួក៏ត្រូវយកគេធ្វើជាប្រពន្ធតែនិស្សិតលើកើមិនព្រមនោះទេគេថាទោះបីជាយ៉ាងណាក៏ដោយក៏គេមិនអាចយកធ្វើជាប្រពន្ធបានដែរដោយសារតែគេមានប្រពន្ធរួចហើយប្រពន្ធរបស់គេស្អាតជាង Lee Ching ទៀតក៏បានសុំលា Lee Ching ទៅវិញតែមុននឹងចាក់ចេញហ្នឹងគេក៏បានយកក្រណាត់មួយដុំយកមកឲ្យ Lee Ching ថាពាក់ឲ្យចិត្តទៅដើម្បីកុំឲ្យរងាឲ្យយ៉ាងហើយគេក៏បានដាក់ចាក់ចេញទៅបាត់ដែលទង្វើមួយហ្នឹងឯងបានធ្វើឲ្យ Lee Ching លួចក្រាស់ទៅលើអាប៉ែមួយហ្នឹងគាត់ថាប៉ែនេះល្អខ្លាំងមែនតែនឃើញស្រីសានៅកណ្ដាលព្រៃអត់ធ្វើអីហើយថែមទាំងបានផ្ដល់ភាពកក់ក្ដៅផ្ដល់របស់ជួយថែទាំមនុស្សស្រីទៀតអញ្ចឹងគេថាគេនឹងចង់ទៅប្រជែងជាមួយប្រពន្ធរបស់អាប៉ែមួយហ្នឹងចង់ដឹងណាស្អាតជាងតើគេអាចទៅដើមអាប៉ែនឹងបានអត់អញ្ចឹងហើយនៅពេលដែលបរមអ្នកនឹងដើរចូលទៅក្នុងព្រៃជ្រៅទៅស្រាប់តែបន្តិចក្រោយមកគេក៏បានឃើញពិធីហែកូនក្រមុំមួយហើយកន្សែងកូនក្រមុំហ្នឹងក៏បានបក់មកចំទើនៅពីលើមុខរបស់បរមអ្នកហ្នឹងគាត់ក៏បានទាញកន្សែងហ្នឹងយកតែឲ្យគេវិញថាជាកន្សែងរបស់កូនក្រមុំប៉ុន្តែនៅពេលដែលមើលមកកូនក្រមុំទៅក៏ឃើញថាជា Lee Ching ក៏ខឹង Lee Ching បរយក៏បានបញ្ញាប់ញ៉ារត់ទៅខាងមុខរត់បោះឲ្យវាយបានចោលពួកឯខ្លាច Lee Ching ដេញតាមតែរត់មានទាន់ Lee Ching ណា Lee Ching រត់ដេញតាមគេរហូតដល់ថ្ងៃរះរួចហើយក៏បានទៅតោងពីក្រោយខ្នងរបស់គេឲ្យគេអ៊ីវទៅផ្ទះទៅថាឲ្យយកគេធ្វើជាប្រពន្ធអញ្ចឹងណាចឹងហើយបរិសុទ្ធនិស្សិតកំសត់ក៏បាននាំ Lee Ching ចូលទៅក្នុងទីក្រុងទៅផ្ទះប្រពន្ធរបស់គេដែលប្រពន្ធរបស់គេនឹងគឺជាមេបញ្ជាការស្រីម្នាក់មានឈ្មោះថាស៊ូដែលនៅកន្លែងហ្នឹងហើយយើងដឹងថាបរិសុទ្ធម្នាក់ហ្នឹងមានឈ្មោះថាវ៉ាងក៏បានចរចាគ្នាជាមួយប្រពន្ធថានៅពេលដែលគេចូលក្នុងព្រៃដបផ្សិតហ្នឹងក៏បានឃើញមនុស្សមួយចំនួនធ្វើបាបនារីម្នាក់ចឹងហើយគេក៏បានប្រើឈ្មោះប្រពន្ធរបស់គេហ្នឹងដេញពួកចោរទាំងអស់ហ្នឹងទៅហើយក៏ជួយសង្គ្រោះនារីទុនខ្សោយម្នាក់ហ្នឹងមកដល់ទីក្រុងហើយឲ្យជួយនារីម្នាក់ហ្នឹងផងស៊ូក៏បានឲ្យនារីម្នាក់ហ្នឹងដើរចេញមកគាត់ភ្ញាក់ផ្អើលខ្លាំងមែនទែនដែលនារីម្នាក់ហ្នឹងគឺជាស្រីស្អាតខ្លាំងម្នាក់ប៉ុន្តែក៏មិនប្រកាន់អីច្រើនដែរក៏បានឲ្យអ្នកបម្រើនាំ Lee Ching ទៅស្លៀកពាក់ខោអាវធ្វើការងារក្នុងផ្ទះរបស់គាត់ទៅហើយបន្ទាប់ពីហ្នឹងស៊ូក៏បានចូលក្នុងទីផ្សារដើម្បីធ្វើការងារដល់បង្ក្រាបជនអាក្រក់ក៏ដូចជាកំចាត់បិសាចផងដែរក៏គប់ជួនពេលហ្នឹងចំពេលដែលគ្រូសិល2នាក់កំពុងតែនាំគ្នាសូត្រធម៌សូត្រវេទមន្តដើម្បីដោះអំពើដោះវិញ្ញាណបិសាចដោះវិញ្ញាណខ្មោចចេញពីនារីម្នាក់តែពួកគាត់នឹងដូចជាពិបាកតតាំងជាមួយនឹងខ្មោចនឹងខ្លាំងមែនតើដូចថាត្រូវបានខ្មោចវាយប្រហារវិញអញ្ចឹងណាប៉ុន្តែនៅពេលដែលខ្មោចនឹងរត់គេចទៅហើយក៏ត្រូវបានទាហានមកចាប់ខ្មោចនឹងជាប់ខ្មោចនឹងប្រវែប្រវាក៏បានរើចេញពីក្នុងខ្លួនរបស់មនុស្សចេញតែវិញ្ញាណតែហក់ចេញទៅក៏ត្រូវបានស៊ូដាក់មួយជើងឲ្យខ្ទាតចូលក្នុងស្គរចាប់វិញ្ញាណចាប់វាជាប់បាត់ទៅនឹងឲ្យបន្ទាប់ពីចាត់ការបិសាចហើយមេបញ្ជាការស៊ូក៏បានត្រឡប់ទៅផ្ទះរបស់គាត់វិញហើយក៏បានឲ្យវែងនឹងរួមឲ្យគាត់មើលរួមហើយអីហើយក៏ដល់ពេលចូលលើក្រែក៏ប្រពន្ធនឹងបាននាំប្តីឡើងទៅលើក្រែហើយនៅពេលដែលប្តីប្រពន្ធកំពុងតែមានក្តីសុខជាមួយគ្នានឹង Lee Ching នៅវិញក៏បានតែងខ្លួនលាបក្រែមបានយ៉ាងស្រស់ស្អាតប៉ុន្តែកំពុងតែឆ្លុះកញ្ចក់នឹងក៏ខ្មោចបានមកលងគេនៅក្នុងកញ្ចក់ធ្វើឲ្យគេភ្ញាក់នឹងព្រឺតតាមពិតគ្រាន់តែជាការយល់សប្តិសោះហើយនៅពេលដែលគេភ្ញាក់ឡើងហើយនឹងគេក៏បានប្រាស់ខ្លួនដេកម្ដងទៀតបានកងពីលើដៃរបស់នរណាម្នាក់គេក៏ដឹងថានឹងគឺជាលៀនបងស្រីរបស់គេក៏បាននាំគ្នាទៅនិយាយគ្នានៅខាងក្រៅគេថាអាប៉ែមួយនឹងល្អខ្លាំងមែនទែនគួរឲ្យស្រឡាញ់កាន់តែនៅចិត្តកាន់តែចង់យកធ្វើជាប្តីអញ្ចឹងគេនឹងនៅតែបន្តតាមញ៉ាប៉ែនឹងឲ្យបានហើយបងស្រីនឹងក៏បាននិយាយពីយាយថាពួកគេមានយាយត្រូវចាប់វិញ្ញាណយកទៅឲ្យយាយនៅឋានខាងក្រោមអញ្ចឹងណាប៉ុន្តែ Lee Ching ថាខ្វល់ទេសំខាន់ឥឡូវគេមានស្នេហាហើយគេសុំតាមស្រឡាញ់អាប៉ែនឹងសិនហើយនៅក្នុងយប់ជាមួយគ្នានឹងដែរនៅក្នុងហាងផឹកស្រាមួយក៏មានបរិសចោរមួយចំនួននឹងកំពុងតែចាប់បង្អកស្រាទៅកាន់នារីកំសត់ម្នាក់ហើយនៅពេលដែលឃើញសកម្មភាពមួយនឹងឈីលួប្អូនបើបិសាចនឹងក៏បានទៅធ្វើជាស្រីស្អាតអូសកាឡាជាមួយនឹងក្រុមចោរឃើញស្រីស្អាតហើយក៏បានទៅអូសកាឡាជាមួយគ្នាចុះឡើងទៅគាត់ថាលោកដៃចូលក្នុងជើងណាត្រូវបានឈីលួប្រើជើងកវាត់តែពេលហ្នឹងបើហោះនឹងស្ទុយក្រុមចោរក៏បានភ្ញាក់ខ្លួនក៏បាននាំគ្នាហក់មកវាយជាមួយនឹងឈីលួប៉ុន្តែគ្មាននរណាម្នាក់អាចវាយឈ្នះឈីលួនោះទេក៏ត្រូវបានឈីលួប្រើប្រាស់ខ្សែតៃចាប់ក្រវីកវាត់បោកក្បាលជាមួយនឹងតុកឲ្យសន្លប់អស់រលីងហើយចាប់ស្រូតវិញ្ញាណបានម្នាក់ហើយស្រាប់តែលោកសង្ឃទាំងពីរហ្នឹងក៏បានមកទៀតលោកសង្ឃដែលចាប់ខ្មោចកាប់ពីមុនណាគេក៏បានគំរាមមកកាន់ឈីលួឲ្យប្រគល់ខ្លួនប្រគល់វិញ្ញាណមកប៉ុន្តែឈីលួក៏បានប្រើសិលជះលោកសង្ឃម្នាក់ឲ្យប៉ាំងទៅខាងក្រោយប៉ាំងទៅក៏មិនដួលដែរក៏ត្រូវបានលោកសង្ឃហ្វឹងយីមកជួយគាត់តន់គ្រាន់តែឃើញហ្វឹងយីភ្លាមក៏ឈីលួភ័យបានរត់ចេញពីកន្លែងហ្នឹងទៅបាននឹងឯងបន្ទាប់ពីចាប់វិញ្ញាណបានហើយបងប្អូនទាំងពីរនាក់ហ្នឹងឈីលួជាមួយនឹងលៀនក៏បានយកវិញ្ញាណ 3-4 នៃគេចាប់បានហ្នឹងយកទៅឲ្យលោកយាយរបស់គេនៅ Underworld ឋាននរកខាងក្រោមហើយណោះលោកយាយក៏បានសួររក Lee Ching ក៏បងស្រីហ្នឹងបានភូតថា Lee Ching កំពុងតែដើររកវិញ្ញាណក៏ប្រកាន់ប្អូនស្រីអីលោកយាយក៏បានគម្រាមពួកគេថាបើសិនជារកវិញ្ញាណឲ្យគាត់មិនបាន
72វិញ្ញាណទេពួកគេនឹងត្រូវជាប់នៅឋានខាងក្រោមនឹងជារៀងរហូតហើយពួកគេក៏បានសន្យារួចហើយក៏បានទៅធ្វើការងារបន្តទៀតហើយនៅផ្ទះរបស់វាងនេះវិញគេក៏បានងូតទឹកយ៉ាងជជែកអចំហើយងូតទឹកបិទភ្នែកអត់បានមើលខាងក្រៅនោះទេស្រាប់តែលីឈីងក៏បានចូលមកគេស្មានថាលីឈីងជាប្រពន្ធក៏បានបណ្ដោយឲ្យលីឈីងនៅចិត្តគេហុចបហាហុចអីឲ្យគេលូកចូលក្នុងកន្លែងជើងរបស់គេអីចឹងទៅនៅពេលដែលគេប៉ះដៃរបស់លីឈីងក៏បានលន់មាត់ថាចំដៃថ្ងៃហ្នឹងដូចជារៀងទុនចម្លែកដៃមេតបដូចជាមិនសូវទុនចឹងទេប៉ះចុះប៉ះឡើងទៅក៏បានបើកភ្នែកមើលក៏បានភ្ញាក់ព្រឺថាចំជាលីឈីងសោះក៏បានដេញលីឈីងចេញប៉ុន្តែចៃដន្យអីប្រពន្ធរបស់គេក៏មកដល់មកលីឈីងក៏បានចូលទៅពួននៅក្នុងអាងទឹកនៅពីលើជើងរបស់គេទៅហើយប្រពន្ធមកហ្នឹងក៏បានចូលមករកប្តីអីដែរក៏បានមកប្រាប់ប្តីថាយប់ហ្នឹងគេត្រូវតែយាមអីចឹងហើយឲ្យនៅផ្ទះប្តីក៏បានយល់ព្រមហើយក៏បានដេញប្រពន្ធឲ្យចេញពីកន្លែងហ្នឹងឲ្យលឿនខ្លាចលោបាយការប្រពន្ធចេញភ្លាមលីឈីងក៏បានចេញមកដូចគ្នាលីឈីងចេញមកក៏បានអស់កលាជាមួយនឹងគេប៉ុន្តែគេមិនព្រមទេថាក្រៅពីប្រពន្ធគេមិនប៉ះនារីដទៃនោះទេធ្វើឲ្យលីឈីងកាន់តែស្រឡាញ់គេកាន់តែខ្លាំងតែពេលហ្នឹងស្អែកឡើងក៏បានមកដល់លីឈីងក៏បានរៀបចំអាហារដើម្បីយកទៅឲ្យវាងញ៉ាំប៉ុន្តែដើរតាមផ្លូវហ្នឹងក៏ត្រូវបានប្រពន្ធរបស់វាងភ្ជុងគេជាប់ហើយក៏បានសួរនាំគំរាមកំហែងអំពីរឿងស្នេហាជាមួយប្តីរបស់គេហ្នឹងម្រងវ័យគ្នាទៅហើយហ្នឹងស្រាប់តែវាងក៏បានមកដល់ក៏បានបង្ខាត់ចំនួនមួយហ្នឹងហើយក៏ថាលីឈីងបាននិយាយថាមេបញ្ជាការស៊ូហ្នឹងបានធ្វើបង្អែមឲ្យប្តីញ៉ាំឲ្យភ្លក់ទៅមើលគាត់ទៅអញ្ចឹងវាងក៏សប្បាយចិត្តប្រពន្ធដែលធ្វើអាហារផងឥឡូវធ្វើឲ្យគេក៏សាក់លបងភ្លក់ព្រោះទៅក៏បានឆ្ងាញ់ថាប្រពន្ធពុតជាបកែមែនបកែទាំងសឹកសង្គ្រាមបកែទាំងធ្វើម្ហូបប្រពន្ធលឺក៏បានរត់ចេញពីកន្លែងហ្នឹងបាត់ដោយសារម្ហូបហ្នឹងមិនមែនគាត់ធ្វើនោះទេគឺជាស្នាដៃរបស់លីឈីងហើយស្របពេលហ្នឹងដែរនៅក្នុងព្រៃនេះវិញលោកសង្ឃទាំង3ក៏បានដើរតាមរកបិសាចទៀតហើយលោកសង្ឃហ្វឹងយីដឹងថាមានវត្តមានបិសាចក៏បានត្រៀមខ្លួនចំណែកលោកសង្ឃពីរនាក់ទៀតអត់បានត្រៀមខ្លួននោះទេស្របតែបានឃើញអ្វីរៀងចម្លែកបានធ្លាក់ចូលមកគាត់ឡើងតាមមើលអ្វីវ៉ាន់ទាំងអស់ហ្នឹងក៏ត្រូវបានបិសាចចាប់ទៅមួយលោកសង្ឃម្នាក់ទៀតក៏ចាប់ផ្ដើមភ័យសម្លឹងរកមើលគ្នារកចូលរត់ឡើងក៏ត្រូវបានបិសាចចាប់យកទៅបានម្នាក់ទៀតហើយបន្ទាប់ពីហ្នឹងទៅយប់ឡើងក៏បានមកដល់មេបញ្ជាការស៊ូក៏បានតាមឃ្លាំមើលលីឈីងថាតើជានរណាឲ្យប្រកាសណាចោះប្រអួចចោះអីមើលចុះឡើងទៅក៏បានដឹងការពិតថាលីឈីងហ្នឹងមិនមែនជាមនុស្សនោះទេលីឈីងគឺជាបិសាចពួននៅក្រោមស្បែករបស់មនុស្សឃើញបកស្បែកក្បាលឃើញអីចឹងណាគេក៏បានទាញដាវហក់ចូលទៅកាប់គ្នាជាមួយលីឈីងតែលីឈីងគ្មានភ័យអីនោះទេក៏បានប្រើប្រាស់ម្រាមពីរចាប់ដៃនឹងជាប់rồiក៏បានក្បត់ដាវទៅភ្ជង្គករបស់ស៊ូវិញភ្ជង្គកហើយគេក៏បាននិយាយគម្រាមកំហែងគម្រាមហើយក៏បានរុញស៊ូចេញទៅខាងក្រៅរួចហើយក៏បានហក់ទៅបុកខ្លួនរបស់ស៊ូហើយក៏បានបដូរយកស្បែករបស់ស៊ូមកពាក់នៅលើខ្លួនប៉ារបស់គេវិញហើយខ្លួនប៉ារបស់លីឈីងចូលទៅក្នុងវិញ្ញាណរបស់ស៊ូវិញណាថែមទាំងបានធាក់ស៊ូចេញទៅខាងក្រៅទៀតផងចេញទៅខាងក្រៅផ្ទះហើយគេក៏ចាប់ផ្ដើមហៅទាហានឲ្យមកចាប់លីឈីងដែលជាស៊ូហ្នឹងណាឥឡូវបដូរគ្នាហើយស៊ូខំប្រឹងស្រែកដែរប៉ុន្តែស្រែកទៅក៏គ្មានអ្នកជឿដែរដោយសារតែជារាងកាយរបស់លីឈីងណាចឹងហើយក្រុមធានក៏បានហក់មកចូលវាយព្រួតគ្នាទៅលើខ្លួនរបស់គេក៏បានប្រើប្រាស់ក្បាច់គុណប្រើប្រាស់យុទ្ធសាស្ត្រប្រឆាំងតតាំងជាមួយក្រុមធានទាំងអស់នេះហ្នឹងក៏បានវាយដួលទាំងអស់ដួលទាំងលីឈីងទៀតហើយឃើញលីឈីងដួលហើយគេក៏បានប្រើដាវហក់ទៅចាក់លីឈីងប៉ុន្តែក៏ត្រូវបានវ៉ាងមករងដាវនឹងជាប់វ៉ាងក៏ត្រូវរបួសស្រាលហើយពេលនឹងដែរលោកហ្វេងយីក៏បានមកដេញចាប់បិសាចចឹងហើយស៊ូក៏បានរត់ចេញពីកន្លែងហ្នឹងត្រូវបានលោកសង្ឃដេញតាមប្រគិប្រកិតថាបធីងនៅទីបំផុតលោកសង្ឃក៏បានប្រើប្រាស់យុទ្ធសាស្ត្ររនាំងកតាស់របស់គាត់ប្រើប្រាស់សិលអសរយ័ន្តព័ទ្ធជុំវិញផ្ទាំងកតាស់ផ្ទាំងគំនូហ្នឹងហើយក៏បានព័ទ្ធជុំចិត្តរុំរត់ជុំវិញខ្លួនរបស់លីឈីងប្រឹងរើបំរាស់ដែរប៉ុន្តែរើមិនរួចនោះទេត្រូវបានលោកសង្ឃប្រើប្រាស់វេទមន្តចេញពីមាត់របស់គាត់ទៅបុកខ្លួនរបស់គេហើយក៏បានចាប់ជើងរបស់គេជាប់រួចហើយក៏បានបញ្ចូលគេទៅក្នុងផ្ទាំងគំនូមួយហ្នឹងហើយនៅពេលដែលចាប់បិសាចដាក់ក្នុងគំនូហ្នឹងហើយក៏ថាស៊ូខ្លែងហ្នឹងបានសុំរូបគំនូហ្នឹងដើម្បីយកទៅដាក់តាំងនៅក្នុងផ្ទះក៏បានយកគំនូហ្នឹងទៅតាំងនៅពីមុខក្រែដែលគេតែងតែដេកលេងជាមួយប្តីណាហើយប្តីនេះវិញមើលគំនូហ្នឹងរាល់ថ្ងៃអត់ដឹងថាប្រពន្ធមែនតែនៅក្នុងគំនូហ្នឹងនោះទេប្រពន្ធហ្នឹងខំស្រែកហៅប្តីពីក្នុងគំនូដែរប៉ុន្តែប្តីស្ដាប់មិនឮនោះទេគ្រាន់តែថាមានអារម្មណ៍ចម្លែកហើយជានឹងទៅទៀតលីឈីងក៏បានចេញមកបានគៀកគិតអោបថើបជាមួយប្តីនៅពីមុខគេតែម្ដងប្រពន្ធនៅក្នុងគំនូហ្នឹងនឹងសឹងគាំងបេះដូងស្លាប់បាត់ហើយងាយក្នុងការទិញទំនិញពីចិនអត់មានវីសាកាតអត់មានលីផេលែងជាបញ្ហាទៀតហើយមិនថាជាប្រភេទទំនិញបោះដុំឬទំនិញរាយមានតែរូបភាពឬលីងទំនិញក៏អាចទិញទំនិញពីចិនបានយ៉ាងងាយជាមួយក្រុមការងារ CE ជួយទិញសម្រាប់ព័ត៌មានបន្ថែមសូមទាក់ទងមកកាន់ CE ជួយទិញឥឡូវនេះ
ហើយស្របពេលហ្នឹងដែរលៀនដែរវិញក៏ត្រូវបានលោកជ័យយកទៅពីនៃនៅឋានខាងក្រៅមកដោយសារតែមិនបានយកវិញ្ញាណមកឲ្យគាត់គ្រប់គ្រាន់ហើយថែមទាំងបានភូតគាត់អំពីប្អូនស្រីលីឈីងទៀតអញ្ចឹងលៀនក៏បានជាប់នៅខាងក្រោមហ្នឹងទៅហើយចំណែកលោកសង្ឃពីរនាក់ហ្នឹងក៏ត្រូវបានលោកជ័យចាប់បានហើយក៏បានយកលោកសង្ឃទាំងពីរធ្វើជាកូនចៅរបស់គាត់ដើម្បីទៅចាប់លីឈីងយកមកឲ្យគាត់ចឹងបន្ទាប់ពីហ្នឹងយប់ឡើងក៏បានមកដល់ជីលួក៏បានមកជួបគ្នាជាមួយនឹងលីឈីងហើយក៏ព្យាយាមដាស់តឿនលីឈីងអំពីលោកជ័យថាឲ្យទៅសុំទោសលោកជ័យទៅបើសិនជាមិនចង់មានបញ្ហាប៉ុន្តែលីឈីងដោយសារតែលងស្រឡាញ់ទៅលើវាងខ្លាំងហើយមិនអាចត្រឡប់ក្រោយវិញបាននោះទេចឹងហើយគាត់សម្រេចចិត្តនៅនឹងបន្តទៀតអូនស្រីក៏ខឹងក៏បានរត់ថានឹងទៅប្រាប់យាយតែក៏ត្រូវបានបងស្រីស្ទាក់ជាប់ចឹងបងប្អូនទាំងពីរនាក់ក៏ចាប់ផ្ដើមប្រយុទ្ធគ្នាប្រើយុទ្ធសាស្ត្រដាក់គ្នាទៅវិញទៅមកចៃដនអីវាងក៏បានភ្ជាក់ឡើងក៏បានដើរចេញមកខាងក្រៅប៊ីសនឹងត្រូវមួយដបងហើយប៉ុន្តែក៏ត្រូវបានប្រពន្ធជួយទាន់ហើយបន្ទាប់ពីហ្នឹងទៅលីឈីងក៏បានណែនាំថាឈីលួនហ្នឹងគឺជាបងស្រីរបស់គេធ្វើឲ្យវាងឆ្ងល់ខ្លាំងមែនតែនតាំងពីដើមដែលមានប្អូននៅសុកឡើងមានប្អូនចឹងណាហើយបន្ទាប់ពីហ្នឹងក៏បាននាំគ្នាទៅសម្រាប់ទៅស្អីឡើងក៏បានមកដល់វាងចាប់ផ្ដើមឆ្ងល់ហើយថាប្រពន្ធរបស់គេរៀងប្លែកៗចឹងហើយក៏បានទៅជួបគ្នាជាមួយនឹងលោកសង្ឃហ្វឹងយីសួរលោកសង្ឃហ្នឹងថាប្រពន្ធរបស់គេស៊ូនឹងឥឡូវដូចប្លែកៗចម្លែកមិនទេតែលោកសង្ឃនឹងបានប្រាប់ថាកុំបារម្ភអីវាមិនថ្មីទេគាត់អ្នកចាប់បិសាចគាត់ដឹងចឹងណាចឹងហើយក៏បានឲ្យគេត្រឡប់ទៅផ្ទះវិញទៅតទៅពីហ្នឹងយប់ឡើងក៏បានមកដល់នៅក្នុងទីក្រុងយប់ហ្នឹងដូចជាមានចំហាយបិសាចខ្លាំងចឹងហើយអ្នកយាមក៏ចាប់ផ្ដើមបារម្ភហើយដោយសារតែច្បាយរបស់គេស៊ូឥឡូវហ្នឹងមិនសូវដើរយាមមួយគេនោះទេភាគច្រើននៅតែជាមួយប្តីក្នុងផ្ទះហើយនៅក្នុងយប់ហ្នឹងផងដែរវាក៏ជាយប់ខួបអាពាហ៍របស់ស៊ូជាមួយនឹងវ៉ាងចឹងហើយវ៉ាងក៏បានរៀបចំស្រារៀបចំឲ្យប្រពន្ធផឹកតែប្រពន្ធហ្នឹងក៏ដឹងថាមានចំហាយបិសាចខ្លាំងបានន័យថាលោកជ័យរបស់គេបានចូលមកក្នុងឋានមនុស្សដើម្បីតាមចាប់គេនឹងឯងចឹងបន្ទាប់ពីផឹកស្រាហើយគេក៏បាននាំប្តីដើម្បីរត់ចូលទៅក្នុងព្រៃគេចចេញពីលោកជ័យពួកគេក៏បានបន្តរត់ចូលទៅដល់ក្នុងប្រាសាទមួយក៏ត្រូវបានអ្នកណាម្នាក់គប់ពួកគេមួយស្គរតែគេក៏បានគេចចេញពីស្គរនឹងផតគឺអញ្ចឹងដែរវ៉ាងក៏បានចេញមកការពារប្រពន្ធតែពេលហ្នឹងហើយប្រពន្ធក៏បានប្រាប់ឲ្យគេរត់ហើយក៏បានប្រាប់ការពិតឲ្យគេក៏ដឹងថានឹងមិនមែនជាប្រពន្ធរបស់គេនោះទេក៏បានសួរថាតើប្រពន្ធរបស់គេនៅឯណាដែរលីឈីងក៏បានប្រាប់ការពិតថាប្រពន្ធរបស់គេនៅក្នុងគំនូឲ្យយកគំនូនឹងរត់ទៅប៉ុន្តែរត់មិនទាន់ផតផងក៏ត្រូវបានបិសាចបណ្ដាគេមួយខ្សែតីធ្វើឲ្យគេដួលចូលទៅខាងក្រោមរបូតគំនូចេញពីដៃហើយផ្ទាំងគំនូនឹងក៏ត្រូវបានគេស្រូបដាក់ទៅកន្លែងមួយវ៉ាងក៏បានរត់ទៅផ្ទាំងគំនូនឹងតែក៏ត្រូវបានគេដាក់មួយសិលធ្វើឲ្យដួលផ្កាប់មកចូលទៅខាងក្រោមហើយស៊ូនីវិញក៏បានទៅប្រយុទ្ធគ្នាជាមួយលោកសង្ឃដែលត្រូវជាកូនចៅរបស់លោកយាយគេនឹងវាយគ្នាដាក់ចូលក្នុងស្គរបានម្នាក់ហើយម្នាក់ទៀតនឹងដោយសារវាយមិនទាន់ក៏បានហក់បុកគ្នាប៉ាំងចូលទៅក្នុងផ្ទាំងគំនូនឹងទៅក៏បានទៅបន្តវាយគ្នាក្នុងផ្ទាំងគំនូនឹងទៀតហើយវ៉ាងឯនេះវិញក៏ចង់ចូលទៅក្នុងគំនូដែរដើម្បីទៅរកប្រពន្ធប៉ុន្តែចូលមិនរួចនោះទេហើយអ្នកទាំងពីរដែលបានវាយគ្នានៅខាងក្នុងគំនូនឹងវាយគ្នាចន្លើងក៏បានហក់បុកគ្នាហក់បុកទៅស៊ូនឹងក៏បានប៉ើងទៅបុកគ្នាជាមួយនឹងឈៀងដែលជាប់ចំណងចឹងហើយក៏រាងកាយស្បែកហ្នឹងបានបដូរគ្នាសារជាថ្មីនៅពេលដែលរាងកាយមែនតែនប៉ះជាមួយនឹងវិញ្ញាណមែនតែនហ្នឹងក៏ថាលីឈីងមាន power ខ្លាំងក៏បានដោះខ្លួនចេញពីចំណងហក់ទៅវាយគ្នាជាមួយលោកសង្ឃម្នាក់ហ្នឹងទៀតហើយស្របពេលហ្នឹងដែរនៅខាងក្រៅនេះវិញលីលួហ្នឹងក៏បានចេញមកនៅពេលដែលឃើញវ៉ាងហ្នឹងវ៉ាងក៏បានហៅគេថាឲ្យជួយបងស្រីជាប់ក្នុងផ្ទាំងគំនូផងតែគេមិនខ្វល់នោះទេគេត្រូវយកផ្ទាំងគំនូហ្នឹងតែឲ្យលោកជ័យវ៉ាងក៏បានខាត់ចឹងហើយក៏ត្រូវបានគេដាក់មួយសិលឲ្យដួលសន្លប់បាត់ទៅហើយលីលួហ្នឹងក៏មិនអាចយកផ្ទាំងគំនូហ្នឹងបានដែរដោយសារតែលោកហ្វេងយីបានមកដល់ក៏បានស្រូបយកផ្ទាំងគំនូទៅចិត្តខ្លួនរបស់គាត់លីលួក៏បានហក់ទៅវាយគ្នាជាមួយលោកសង្ឃប៉ុន្តែក៏ត្រូវបានលោកហ្វេងយីទះផ្ទាំងគំនូទៅបុកខ្លួនរបស់គេក៏បានធ្វើឲ្យគេចូលទៅក្នុងផ្ទាំងគំនូហ្នឹងបានម្នាក់ទៀតហើយបន្ទាប់ពីហ្នឹងទៅលោកហ្វេងយីក៏បានប្រើប្រាស់យុទ្ធសាស្ត្ររបស់គាត់ដើម្បីទាញយកលីឈីងឲ្យចេញមកខាងក្រៅវិញគាត់សោតចូលឡើងទៅក៏បានទាញលីឈីងហ្នឹងចេញមកខាងក្រៅបានមែនលីឈីងចេញមកខាងក្រៅហើយគាត់ក៏បានប្រើប្រាស់វេទមន្តរបស់គាត់ដើម្បីដុតកំទេចផ្ទាំងគំនូនឹងចោលផ្ទាំងគំនូក៏បានឆែកតិចដោយសារតែគាត់គិតថាលីឈីងហ្នឹងគឺជាស៊ូពុនរបស់វ៉ាងណាឥឡូវគាត់យកមនុស្សចេញខាងក្រៅហើយនៅខាងក្នុងហ្នឹងសុទ្ធតែជាបិសាចត្រូវដុតចោលប៉ុន្តែលីឈីងក៏បានប្រាប់ថាខុសហើយអ្នកនៅខាងក្នុងហ្នឹងបានជាមនុស្សគេគឺជាបិសាចទេតែលោកសង្ឃអត់ជឿទេណាតទៅពីហ្នឹងលីឈីងក៏បានទៅមើលវ៉ាងដាស់វ៉ាងឲ្យភ្ញាក់ដឹងខ្លួនឡើងមកវិញវ៉ាងនៅពេលដែលឃើញប្រពន្ធក៏បានអោបដោយសេចក្តីសប្បាយរីករាយគិតថាបានប្រពន្ធរបស់គេមកវិញហើយប៉ុន្តែលីឈីងក៏បានប្រាប់ការពិតថាមិនមែនគេទេប្រពន្ធហ្នឹងត្រូវបានដុតចោលក្នុងគំនូបាត់ហើយលុយយ៉ាងហើយក៏បានធ្វើឲ្យគេសែតខ្លាំងមែនតែនស្មានថាបានជួបប្រពន្ធវិញហើយប៉ុន្តែបែរជាប្រពន្ធបានរលាយចឹងហើយគេក៏បានរត់ទៅអោបទូញសោកបោកខ្លួនជាមួយនឹងផេះគំនូសាកសពប្រពន្ធហ្នឹងទៅហើយយំចុះយំឡើងទៅលីឈីងក៏បានមកលួងគេថាឲ្យយកគេទៅជំនួសប្រពន្ធទៅបានអត់វ៉ាងមិនទៅព្រមឯណាវ៉ាងថាទោះបីយ៉ាងណាក៏ដោយក៏គេមិនអាចផ្លាស់ប្ដូរជាមួយប្រពន្ធរបស់គាត់បានដែរលីឈីងក៏បានហក់ទៅអោបគេដោយសេចក្តីស្រឡាញ់ថាហេតុអ្វីបានជាស្រឡាញ់គេមិនបាន
แวงก็บานในย่อยทานตังไปจูบลีชิงมอกจีบบอกเกจับดำซอยจูบเรื่องนี้เรื่องนึงระโหดจึงหายก็มาแปะปนจมูกจีบเกไอ้ก็บานดังลีชิงแจ้งหายไปต่อปีนั่งเกก็สำหรับจัดทาโจตะคางกราวอันเดอร์เวิลด์ดำไปแต่จูบปนบอกเกเอารัวลามาวันลูกฟังยีกับบานคอร์ดเกกับจีมปนโยหลอมปีอุปสรรคในคางกราวนั่งแต่เกเป็นสนับกับปนโยบอกกอดในนะกับบานรถแต่บ้านลูกฟังยีกับบานดังตามเกปีกราวหายนไปแต่ตามตอนเกหายก็สำหรับจัดเอาเกโจตะคางกราวนั่งแต่ในไอ้ดำไปจูบปนหายกับบานปรำเกพองได้ท้าเติมหมกไว้มุนไงเรียบาหมกตอนหนึ่งสลับแต่งออกคนนี้นะถ้าจังหายกอดกับบานรุนเกตำแหน่งโจน้องชูหรือหายกับบานบอกกับเวทมนต์สดบไลบรรจุนเกเอาฉลองเตอกันอันเดอร์เวิลด์บานสำไรแต่ดอนนั้นคือเจียกไหลตะกอมวยได้เนอปีกรอมไตหมกบอกเกนั้นคือเจียมกปนบอกเกหนึ่งไอ้เข่งปนบอกเกก็สบายจากคลังเมนเทนกับชีมกูตะกอใบจุยประปนบนไตกู้เราโดยเชียมใดแต่หายก่อนในแต่มันอาจุยประปนบานรอดได้ประปนกับมันรสัตอันใดชิงปีเกกับบานเราแหละโจตะการกรอมไอ้สระเป็นทางด้านลีชิงกับมันมาจูบเนียจุ่มมวยหนึ่งลูกแฟงยีมาดองเตี้ยเกกับบานสมโจตะการกรอมนั้นดำใบแต่จุยว่างโดยซาแต่มูลหายกรุบยางนั้นคือหมกปีเกหนึ่งไอ้เกบานบังกอปัญหาหนึ่งล่างจังหายเอาเกแต่จุยเท่าลูกซองก็โยนพร้อมเอาเกโจตะการกรอมนั้นจุยแวงมาแน่เตี้ยให้แวงนั้นกับบานเราแหละโจตะการกรอมบันไดก็เติร์บานซูปนบอกเกจับได้เกชัวเกปิดจีรุงเพิ่มคลังเมนเทนเนื้อเป็ดได้บานจุบเกจุบปนมาดองเตี้ยปนกับมันปรับเอาเกตลอดตัวเวงเตอร์บันไดเกทาเหมือนโปรมเตอร์นูเต้บาสันจิรุนในอดเมนแบบปนเบียดโดยจัดสลามจังได้จังหายสกจัดสลามในขังกราวนั่งจมูกขึ้นเนี่ยใหญ่บานปนังเกกับบานระบบได้จังบิวปนแหละโจตะขังกราวมันต่อเตี้ยทมอกับบานเด้งบกเกปรปนกับบานเด้งจับเกปะดาเกจังบิทมอปะดาเตอร์จอลางกับบานตอนปะได้หายใจดอนไอเลียชิงกับบานหมกมาเนี่ยเตี้ยปุเกก็มีกำลังการได้จราในปันไตซอยคลังเมนเทนลูกใหญ่ใบซ้ายกับบานจังหมกพองได้เคยลูกใหญ่เพลียมเลียชิงกับบานซอมวอลลูกใหญ่เอาดอนเลนปุเกตั้งปีเนี่ยเตอร์จับแต่ครูนมาหน่อยโดยซาแต่กรบยางคือโดยซาแต่เก้แต่ลูกใหญ่มันโปรไม่น่าลูกใหญ่กับมันปรับปรามยูริซอลเป็นเชื้อทมอบาสังกอดปุเก้เกจังบิทมอบ้านปันไตเกจังปีกับมันบังกายบอลลูกใหญ่บานุเต้ลูกใหญ่กับมันบังกายด่าปุเกมันเนี่ยมันได้เอาแต่ระบัวยางน้อมแต่สำนักได้ลูกฟังยีกับบานโจมาเนี่ยเตี้ยลูกฟังยีกับมันปรามยูริซอลต่อตั้งจมูกลูกใหญ่ดำใบจุยสกรูเนี่ยแต่งใบหอยกับบานนมเนี่ยแต่งปีนู้ชีตเลือกะดำใบรถจังแต่ลีชิงล้างเลือกะมันตัวนุเต้ปุเกมันสไลด์ไฮลีชิงเอาล้างมาได้ปัตตาเป็นหนึ่งได้ลูกเจยกับบานกบลมทมอแต่การกะระบอลลูกซ่องลีชิงกับบานปรากันตัวปูระบอกเกติจับทมอนั่งเอาทะเลโจตะคางกล้าวดมทมอกับบานตะบกจอมชูมวยได้เมียนสดตายจีวิญญาณนั่งกับบานอ่อนได้รสัตเป็นเนื้อประสาทคางกล้าวนั่งกับบานถวยเวียบัดมองลมนั่งทมอก็จับประดามบะสังกอดกรุบขเนียลูกซ่องกับบานประโยชน์เซลบังการจีแคลดำใบกาปีขณิระบอกกอดหอยกับบานสไลด์ไฮลีชิงเอามาจีจมวยขเนียดำใบจ่าเจนปันไตลีชิงดังท่ามันไอเตอร์บานุเต้เกเตอร์ก็เมียนในได้ไปมีสไนฮาตาได้นั่งจังให้กับบานโชว์ตรึงโปรมตัวใหญ่สักได้สลับในไหลนั่งหอยเก็บบานตรำแต่สมัยแต่กันเดือดกาลตามเปเตอร์เกจีใบไซคือเปิดเจียกับซอสคลังเมนเทนวิหะใบโดยจีขวาสักได้สลังจังนะเอาไว้ได้เกตระกาคือจีสักได้สลังมันเมนจีแหวงนูเต้แต่เก็บใบจีรถตามแหวงดำใบบานสักได้สลังตะวิ่งแต่จมคล้อยใบจีมันบ้านจังให้ก็สกจัดเอาทมอบาสังกัดสลับจมูกลูกเจยเตอร์ให้แนวตองในนู้กับบานตลอดเตอร์ทานขังเลวิ่งให้กับบานบรรทอรู้เนยอย่างซอกซานสู่จมูกดังแหวงกับบานบรรทอรู้เนยจมูกนี้ในครองประสาทนั้นเราหดดอกจักสอดสกัดเตอร์ให้ใส่เรื่องก็เตอร์บานบรรจบในตรงจมูกอย่างโดยขี้เนี้ยได้ในบางพวกตรงนี้ใส่เรื่องมวยนั้นคือมีแต่ปนหนึ่งเองวิกฤตใส่เรื่องดอกกุมสอดมวยได้ในใจอมปีใบซ้ายลงสลังเลมนูนำเปิดเตอร์เมนลงสลังมนูให้ลงสลังเตอร์เสกได้ล้อระบอมันเนี่ยนึ่งมีเสกได้สลังเอาเก๋ของบานเด้งตามจับมันเนี่ยนึ่งดำใบตัวเจอเสกได้สลังนึ่งพอแต่ตามเปิดเตอร์บาเซนจิมเบียนใบซ้ายน้ำมันเนี่ยโดยจีลูกใจไอ้นึ่งพอดอสได้สลังแบบนึ่งแต่เอาลีชิงไปหายจะลีชิงมันจำใบหมกตามแวงแต่ดาวโยพอได้ปีเกไอ้นูเต้จังมาในทำมาดูยังไปคลาคอร์ดจัดอัดบานเนี่ยเคยมนุษย์ไหนมีมาจ้าท่าห้อยแต่เคยถ่ายล้อคลังไปก่อนในแต่สลังดังแต่เกมีมาจ้าห้อยในแต่สลังคือโดยซาแต่เสกได้ล้อระบอมเนี่ยนึ่งไงบานจีทัวเอาดูคลาดาวเพลคอตามสลังระบอมมีมาจ้าจะนะเอมินซึ่งคำตามของคนดาวคนที่หนึ่งโจทย์จัดมาการเสนอเดือดจ้อยเปิดจอกุญแจรันคลังเมนเทนบานตามนั้นสดาวีโดมนี้เราโดนจับยังจำจบนี้กันในวิดีโอกลายๆเทียบสุขสบายแต่งออกนี้จะไม่ได้เปลี่ยนบาย